បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមករើសកូនឡាននៅតាមមាត់ទឹកទីហើយពុកម៉ែបងប្អូនបាទឥឡូវនេះយើងមានកូនថង់មួយសម្រាប់ដាក់កូនឡានផងដែរពុកម៉ែបងប្អូនបាទតោះយើងទៅដើររើសកូនឡានទាំងអស់គ្នាពុកម៉ែបងប្អូនបាទតែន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 អូនេះពុកម៉ែបងប្អូនកូនក្តាមពុកម៉ែបងប្អូនបាទវ៉ាវធំខ្លាំងមែនទែនពុកម៉ែបងប្អូនបាទវ៉ាវស្រស់ស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទវ៉ាវអូហូមានរូបស្អាតស្អាតផ្សេងផ្សេងពីគ្នាស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទអូហើថងទៅបាត់ទៅហើយឥឡូវនេះទុកគ្នាសិនពុកម៉ែបងប្អូនបាទយើងទៅដើររកកូនឡានបន្តទៀតពុកម៉ែបងប្អូនបាទតែនតែនតែនវ៉ាវអូនេះពុកម៉ែបងប្អូនបាទអូនេះពុកម៉ែបងប្អូនអើយពីរកដប់នៅជិតគ្នាពុកម៉ែបងប្អូនបាទវ៉ាវដឹងថាយកមួយណាមុននោះទេពុកម៉ែបងប្អូនអើយវ៉ាវនេះពុកម៉ែបងប្អូនបាទមានឡានដឹកទឹកមានឡានក្រុងឡានអីទៀតពុកម៉ែបងប្អូនបាទឥឡូវនេះយើងទុកម៉ាក់ដប់សិនពុកម៉ែបងប្អូនបាទវ៉ាវ វ៉ាវស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទវ៉ាវនេះពុកម៉ែបងប្អូនបាទនេះទឹកក៏ពុកម៉ែបងប្អូនបាទវ៉ាវអូមនេះពុកម៉ែបងប្អូនអើយវ៉ាវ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 សំណាងខ្លាំងណាស់ពុកម៉ែបងប្អូនអើយបាទនេះវ៉ាវសុទ្ធតែកូនឡានស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទឥឡូវនេះយើងទុកមកដប់សិនពុកម៉ែបងប្អូនបាទយើងយកកូនឡាននេះបន្តទៀតហើយយើងដើររកកូនឡានបន្តទៀតពុកម៉ែបងប្អូនបាទវ៉ាវវ៉ាវស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាបាទអូ my god ពុកម៉ែបងប្អូនបាទនេះនៅចិត្តទឹកមិននឹកស្មានថាមានកូនឡានស្អាតស្អាតអញ្ចឹងសោះពុកម៉ែបងប្អូនបាទមុនដំបូងខ្ញុំថាមកស្ទូចត្រីមកចាប់ត្រីនោះទេប៉ុន្តែចៃដន្យអីឃើញកូនឡានក៏ដើរឬកូនឡានទៅពុកម៉ែបងប្អូនបាទវ៉ាវនេះពុកម៉ែបងប្អូនបាទឥឡូវនេះយើងទុកមកដប់សិនពុកម៉ែបងប្អូនបាទវាដើរឬកូនឡានបន្តទៀតពុកម៉ែបងប្អូនបាទវ៉ាវកូនឡានស្អាតស្អាតខ្លាំងមែនទែនពុកម៉ែបងប្អូនបាទវ៉ាវនេះអូ my god ពុកម៉ែបងប្អូនអើយបាទវ៉ាវគ្រប់ទឹកហើយថ្ងៃនេះពុកម៉ែបងប្អូនបាទយើងដើរដឹកកូនឡានបន្តទៀតពុកម៉ែបងប្អូនបាទអូនេះពុកម៉ែបងប្អូនបាទវ៉ាវនៅមកដប់ទៀតពុកម៉ែបងប្អូនបាទវ៉ាវអូ my god វ៉ាវច្រើនខ្លាំងមែនទែនពុកម៉ែបងប្អូនអើយនេះវ៉ាវទៅចិត្តទឹកមិននឹកស្មានថាមានកូនឡានច្រើននៅថ្នាក់នឹងសោះពុកម៉ែបងប្អូនបាទវ៉ាវងងទុកមកដប់សិនពុកម៉ែបងប្អូនបាទចាំយឺនយកថង់បានយកមកដាក់កូនឡានហ្នឹងពុកម៉ែបងប្អូនបាទវ៉ាវនេះអូអានេះឡានបាញ់ទឹកពុកម៉ែបងប្អូនបាទវ៉ាវអូគ្រប់ទឹកហើយថ្ងៃនេះពុកម៉ែបងប្អូនអើយវ៉ាវសុទ្ធតែកូនឡានស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទវ៉ាវហើយអានេះកូនឡានដឹកអ្នកដំណើរហើយអានេះកូនឡានអាឡានគេចដើគេពុកម៉ែបងប្អូនបាទវ៉ាវស្អាតខ្លាំងណាស់ពុកម៉ែបងប្អូនអើយនេះទុកមកដុំសិនពុកម៉ែបងប្អូនបាទចាំយើងដើររត់ថង់ដែរបាទអូអានេះមានឡានសារ៉ាមទៀតពុកម៉ែបងប្អូនបាទមានឡានសារ៉ាមឡានដឹកភ្ញៀវច្រើនខ្លាំងមែនទែនពុកម៉ែបងប្អូនបាទវ៉ាវពុកម៉ែបងប្អូនអើយគ្រប់ទឹកហើយពុកម៉ែបងប្អូនបាទវ៉ាវនេះពុកម៉ែបងប្អូនអើយនេះសុទ្ធតែកូនឡានស្អាតស្អាតតែម្ដងពុកម៉ែបងប្អូនបាទវ៉ាវអូអូ my god ពុកម៉ែបងប្អូនអើយនេះវ៉ាវគ្រប់ទឹកហើយពុកម៉ែបងប្អូនអើយបាទតោះយើងទៅផ្ទះពុកម៉ែបងប្អូនបាទ bye bye បងប្អូនទាំងអស់គ្នាខ្ញុំទៅផ្ទះហើយពុកម៉ែបងប្អូនបាទ។